OK ឥឡូវចូលដល់លំហាត់ថ្មីមួយទៀតដែលក្នុងលំហាត់នេះទៅមិនឆ្ងាយអំពីតារាបញ្ជីបើកប្រាក់ម៉ោងបុគ្គលិកនោះទេបាទអញ្ចឹងនៅក្នុងនេះមានឈ្មោះបុគ្គលិកមានកាលបរិច្ឆេទដែលគាត់ធ្វើការមានម៉ោងចូលម៉ោងចេញសម្រាប់ពេលព្រឹកម៉ោងចូលម៉ោងចេញសម្រាប់ពេលរសៀលបន្តមកទៀតប្រធានរបស់គេគេចង់ឲ្យយើងគណនារកចំនួនម៉ោងសរុបដែលគាត់ធ្វើការបានបាទករណីនេះចូលគណនារយៈពេលធ្វើការសម្រាប់កម្មករម្នាក់ៗអញ្ចឹងដើម្បីគណនារកចំនួនម៉ោងឬរយៈពេលដែលកម្មករគាត់ធ្វើការបានម្នាក់ៗគឺយើងមិនចាំបាច់ប្រើរូបមន្តច្រើននោះទេគឺយើងប្រើតែរូបមន្តបូកដកធម្មតាគឺយកម៉ោងចេញពេលព្រឹកដកម៉ោងចូលបន្តមកទៀតយើងបូកម៉ោងចេញពេលរសៀលហើយដកម៉ោងចូលវិញបាទពេលនោះយើងទទួលបានចម្លើយបែបនេះតោះមកយើងធ្វើការអូសចុះក្រោមបាទប៉ុន្តែចម្លើយនេះមានបញ្ហាបន្តិចត្រង់ថាយើងឃើញលេខអឺយើងឃើញអក្សរបែបនេះបើយើងឃើញបែបនេះមានន័យថាម៉ោង6:30នាទីពេលព្រឹកប៉ុន្តែចម្លើយរបស់យើងឬក៏យើងចង់សរុបម៉ោងអញ្ចឹងសរុបម៉ោងมันអាចចេញពេលព្រឹកឬសៀលទេគឺតម្រូវយើង format cell បែបនេះបាទអញ្ចឹងយើងចូលតាម custom យើងអាចលុបកន្លែងនេះហើយ CMN មានថាបង្ហាញជានាទីវិញម្ដងបាទអញ្ចឹងបែបនេះមិនត្រឹមត្រូវបាទបន្តមកទៀតទី2តើតឹងសរុបនេះប្រហែលជាមានភាពស្មុគស្មាញបន្តិចបាទចំពោះសំណួរទី2គេសួរឲ្យយើងគណនាប្រាក់ម៉ោងសរុបសម្រាប់កម្មករម្នាក់ៗដោយដឹងថាប្រសិនបើកម្មករគាត់ធ្វើការចន្លោះពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រ1ម៉ោង2ដុល្លារបើគាត់ធ្វើការចំថ្ងៃសៅរ៍គឺ1ម៉ោង4ដុល្លារហើយបើសិនបើចំថ្ងៃអាទិត្យគឺ1ម៉ោង5ដុល្លារបាទអញ្ចឹងនៅកន្លែងនេះគឺយើងមិនអាចស្មើគឺយើងមិនអាចយកចំនួនម៉ោងនេះបាទហើយយើងមើលទៅបើគាត់ធ្វើការថ្ងៃណាយើងគុណនឹងប្រមាណបើសិនថ្ងៃណាយើងមិនអាចគុណម្ដងមួយម្ដងមួយបានទេបើសិនយើងធ្វើការគណនាបែបម្ដងមួយម្ដងមួយបែបនេះបាទសម្រាប់បុគ្គលិក5 6នាក់គឺមិនបញ្ហាអ្វីទេប៉ុន្តែបើសិនសម្រាប់កម្មកររាប់រយរាប់ពាន់នាក់បាទនោះនឹងជួបបញ្ហាជាក់ជាមិនខានអញ្ចឹងដើម្បីកុំឲ្យខាតពេលគឺយើងប្រើរូបមន្តដែលយើងធ្លាប់ជួបទាំងអស់គ្នាបាទអញ្ចឹងដើម្បីកំណត់ពីថ្ងៃសៅរ៍ឬថ្ងៃអាទិត្យបាទអញ្ចឹងយើងនឹងឃើញនៅរូបមន្ត weekday ឲ្យយើងអញ្ចឹងយើងដាក់ថាប្រសិនបើបាទអញ្ចឹងប្រសិនបើ weekday បាទ weekday នៅថ្ងៃខែកាលបរិច្ឆេទនេះយើងដាក់ comma 2ធម្មតាបាទអញ្ចឹងប្រធានរបស់គេគេប្រាប់ថាប្រសិនបើចន្លោះពីច័ន្ទដល់សុក្រ1ម៉ោង2ដុល្លារអញ្ចឹងចន្លោះពីច័ន្ទដល់សុក្រយើងដឹងថាចាប់ពីលេខ1ដល់លេខ5អញ្ចឹងនៅកន្លែងនេះយើងអាចដាក់តូចជាងឬស្មើនឹង5បាទ comma 1 1ម៉ោង2ដុល្លារគឺយកចំនួនម៉ោងដែលគាត់ធ្វើការអញ្ចឹងម៉ោងគឺយើងយកប្រើរូបមន្តម៉ោង hour hour នៅចំនួននេះគុណនឹងបាទ2ដុល្លារបន្តមកទៀតយើងធ្វើការបូកនឹងចំនួននាទីមីនុតនៅកន្លែងនេះបាទគុណនឹង2ហើយចែកនឹង60នេះសម្រាប់ថ្ងៃច័ន្ទដល់ថ្ងៃសុក្រសម្រាប់ថ្ងៃសៅរ៍យើងប្រើ if ម្ដងទៀតប្រសិនបើ weekday នៅកន្លែងនេះ comma 2បាទចំពោះថ្ងៃសៅរ៍គឺយើងដឹងហើយថាលេខកូដវាស្មើ6អញ្ចឹងយើងដាក់លេខសញ្ញាស្មើ6អញ្ចឹងយើងសរសេរ hour ម្ដងទៀតបាទ hour នៅកន្លែងនេះគុណបាទសម្រាប់ថ្ងៃសៅរ៍គឺ4ដុល្លារអញ្ចឹងយើងគុណ4ហើយបូកមីនុតនៅកន្លែងនេះបាទគុណ4ចែក60បាទនេះសម្រាប់ថ្ងៃសៅរ៍ហើយសម្រាប់ថ្ងៃអាទិត្យខាងលេខ2បាទថ្ងៃអាទិត្យយើងដឹងហើយលេខកូដលេខ7យើងដាក់លេខ7ចូលមកគឺយើងយករូបមន្ត hour នៅកន្លែងនេះបាទគឺយើងគុណនឹង5ដោយសារគេប្រធានរបស់គេគេប្រាប់ថា1ម៉ោង5ដុល្លារហើយយើងបូកបន្ថែមនឹងមីនុតបាទយើងទៅគុណនឹង5ហើយចែកនឹង60ដូចគ្នាបាទនេះគឺយើងតម្រូវទៅសេរូបមន្តបែបនេះ បាទយើងមើលខាងលើឃើញតែពេញមួយជួរតែម្ដងបាទយើងឃើញថាលំបាកនៃការកណនាឬក៏វិភាគបន្តិចប៉ុន្តែបន្ទាប់ពីយើងកណនាហើយគឺយើងអាចអុសសរុបតែម្ដងដែលយើងមិនចាំបាច់ខ្វល់ថាអ្នកណាគាត់ធ្វើការថ្ងៃអីអ្នកណាថ្ងៃអីយើងអត់ខ្វល់ដោយសារយើងអាងលើរូបមន្តរបស់យើងបាទអញ្ចឹងយើងដាក់តែប៉ុណ្ណេះទៅគឺយើងទទួលបានចម្លើយយ៉ាងងាយបាទអញ្ចឹងគឺក្នុងនេះសូមបញ្ជាក់ម្ដងទៀតយើងត្រូវប្រើរូបមន្ត if បូកជាមួយ weekday ដែលយើងបែងចែកវាតាមប្រធានគេប្រាប់គឺទី1ច័ន្ទអាសុក្រអញ្ចឹងច័ន្ទអាសុក្រគឺលេខកូដតូចជាង5ហើយតម្លៃវាគឺ2ដុល្លារក្នុង1ម៉ោងមួយទៀតប្រសិនបើសម្រាប់ថ្ងៃសៅរ៍អញ្ចឹងថ្ងៃសៅរ៍យើងដាក់ចំលេខ6បាទនេះគឺចំលេខ6សម្រាប់ថ្ងៃសៅរ៍យើងតម្លៃ4ដុល្លារដែលឡែកសម្រាប់ថ្ងៃអាទិត្យគឺចំលេខ7យើងឃើញថាតម្លៃ5ដុល្លារបាទអញ្ចឹងសង្ឃឹមថាអ្នកទាំងអស់គ្នាមិនមានបញ្ហាអ្វីសម្រាប់ចំណុចនេះទេហើយចុងបញ្ចប់នេះយើងអាចបូកធម្មតាយើងអាចបូកតាមនេះក៏បានបាទអញ្ចឹងយើងឃើញជាដុល្លារដែលយើងគិតជាលុយខ្មែរដោយសារគេប្រាប់1ដុល្លារស្មើ4100គឺយកតម្លៃនេះគុណនឹង4100បាទនេះមិនជាបញ្ហាអ្វីចោតនោះទេហើយសូមបញ្ជាក់ថាបើសិនចេញសញ្ញាទ្រង់ជ្រូកបែបនេះមិនមែនមានន័យថាយើងខុសនោះទេគឺកាឡានេះតូចពេកយើងអាចបរិធំបន្តិចបាទអញ្ចឹងយើងទទួលបានប៉ុន្តែក៏មិនទៅទុកឲ្យបែបនេះដែរបើសិនចេញជាដុល្លារបែបនេះក៏នៅតែខុសដដែលយើងត្រូវបំលែងឬ format វាទៅជាលុយខ្មែរឬប្រាក់រៀលបាទអញ្ចឹងយើងអាចចូល custom យើងលុបកន្លែងនេះចេញបាទគឺយើងត្រូវសរសេរទ្រង់ជ្រូក comma ទ្រង់ជ្រូក2 0ហើយយើងមិនចាំបាច់ដាក់ចុច00នោះទេបាទពីព្រោះនិមិត្តសញ្ញាឬក៏ប្រាក់រៀលរបស់យើងគឺ00នេះគឺមិនមានន័យអ្វីទេបាទអញ្ចឹងយើងដាក់ត្រឹមនេះបន្តមកទៀតយើងបើកធ្មេញកណ្ដុរបាទយើងចង់សរសេរពាក្យរៀលឬក៏និមិត្តសញ្ញារៀលវះពោះគឺយើងគ្រាន់តែសរសេរចូលកន្លែងនេះក៏បានបាទហើយចុច OK បាទពេលនេះគឺយើងទទួលបានចម្លើយបាទអញ្ចឹងការបង្ហាញរបស់ខ្ញុំសន្មតទៅចប់ប៉ុណ្ណេះសូមអរគុណ។